បានចូលរូបអឺបាននេះហ្វេហ្វេអើយសុំទោសពីសកា focus សួស្តីអ្នកនរគ្នាអ្នកនរគ្នាមានពីណាដូចខ្ញុំអត់ខ្ញុំតាមដានស៊ីងមួយហ៊ានីតូមែនតើខ្ញុំចង់ដឹងថាហ៊ានីតូកាត់សក់ស៊ីងមិនហើយខ្ញុំចង់ឃើញមុខស៊ីងពេលកាត់សក់មែនតើអ្នកនរគ្នាចង់ដឹងថាមុខទៅជាយ៉ាងណាអញ្ចឹងនិយាយមែនវាសាហាវខ្លាំងណាស់អ្នកនរគ្នាធ្វើតា3វីដេអូណារយៈពេលតែ3ថ្ងៃណា 300K follower ក្នុង page សាហាវសាហាវខ្លាំងមែនតើហ្មងហើយអ្នកនរគ្នាយើងទៅមើលទាំងអស់គ្នា OK ដល់ពេលវេលាហើយអញ្ចឹងហ៊ាននឹងចាប់ដើមកាត់សម្រាប់ឲ្យអឺហៅហៀងលីហេង Q Win អ្នកទាំងអស់គ្នាដែលអត់បានចូលរួមអេបែបអឺអូអត់ទេអត់ទេស៊ីងស៊ីងស៊ីងកាន់ឲ្យមើលអូ and then complete Chanel សម្រាប់ឲ្យមក Kirisan ទាំងអស់គ្នាហ្មងដែលក៏អត់បានចូលរួមអឺដាក់ក្រៅចុះអូ អេវាអត់តមកគេគាត់ បាននេះហ្វេហ្វេអើយសុំទោសពីសកា focus បន្តិចមើលទៅដូចអស់សក់លឿនពេក ដុល្លារទៀត កំណាង អេ មួយ ពេលនេះអេអូ អូអូជំនាញណាស់អូតិចម្ដងតិចម្ដង OK អូវ៉ាវជុំកាត់ដូចអ្នកជំនាញហ្មងចេញមកវាហ្មងនេះមុខមួយគាត់តិចមួយសុំមើលតិចអឺ អត់និយាយលេងណាគ្នាស៊ីងសាហាវមែនឥឡូវមាននេះតោកាត់សក់ស៊ីងហើយខ្លាចជាកែណាម៉ាមុខសេះសំខាន់មានបងសុភារីគាត់កាត់សក់ជាមួយទៀតហើយអ្វីដែលជួយចាប់ផងនោះគឺ Jasmine Jasmine គាត់កាត់សក់ស៊ីងដែរឈីចាប់ហើយឈីចាប់ហើយឈីចាប់ហើយក៏អរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ សង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូមួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយចុច Subscribe ចុច Like អឺវីដេអូមួយនេះផងដើម្បីទស្សនាវីដេអូក្រោយ OK bye bye.